ប៉ាដិតហើយអូបរ៉ាននិងដីអាស្រ័យផលរបស់ប្រជាពលរដ្ឋត្រូវបានក្រុមឈ្មួញខុបខិតជាមួយអាញាធរកាយលក់យ៉ាងអនាធិបតេយ្យអូស្ពីនអូតាគីបណ្ឌិតនិងរឿងខ្ញុំសូមជួយលះអគំប្រាប់អ្នកណាឲ្យសោះប្រជាពលរដ្ឋបានលើកឡើងថាដីចំណីអូតាមស្ពីនអូតាគីនិងដីអាស្រ័យផលនិងដីចំណីអូជាប់លំនៅឋានរបស់ប្រជាពលរដ្ឋត្រូវបានឈ្មួញកាយលក់យ៉ាងអនាធិបតេយ្យករណីនេះ គេដាក់ការសង្ស័យថាអាញាធរបានខុបខិតជាមួយឈ្មួញសំអាងថាស្ដាអូដើម្បីស្តុបទឹកទុកសេចក្តីរាយការណ៍ពីប្រជាពលរដ្ឋបានឲ្យដឹងថាទីតាំងកាយដីលក់នេះស្ថិតនៅត្រង់ចំណុចក្បែរស្ពានអូតាគីភូមិអូតាគីឃុំអូតាគីស្រុកថ្មគោលខេត្តបាត់ដំបងករណីនេះគេឃើញក្រុមហ៊ុនដឹកដីរបស់ឈ្មោះខៀវខៀងបានសម្រុកដឹកជញ្ជូនដីយកទៅចាក់នៅដីឡូផ្ទះល្វែងជាច្រើនកន្លែង ដែលនៅចិត្តទីតាំងកាយដីអូនោះប្រជាពលរដ្ឋនៅតំបន់ខាងលើបានលើកឡើងថាពួកយើងមានការព្រួយបារម្ភខ្លាំងណាស់ដោយខ្លាចគេកាយដល់សំណងផ្ទះនិងអាជីវកម្មរបស់ពួកគាត់បន្តទៀតនិងយើងខ្ញុំសូមស្នើដល់សម្ដេចតេជោនិងសម្ដេចក្រឡាហោមមេត្តាជួយបញ្ឈប់ឈ្មួញធ្វើអាជីវកម្មកាយដីអូយ៉ាងអនាធិបតេយ្យមួយនេះផងរមណីយដ្ឋានប្រវត្តិសាស្ត្រនិងធម្មជាតិនេះសូមបីលោកស៊ិន ស៊ីសមុទ្រគឺបតស្ពានអូតាគីស្ពានអូតាកែប៉ុន្តែពេលនេះត្រូវបានក្រុមឈ្មួញខុបខិតគ្នាជាមួយអាញាធរជំនាញពាក់ព័ន្ធកាយបំផ្លាញលក់យ៉ាងអនាធិបតេយ្យពាក់ព័ន្ធករណីនេះ សហការីទូទាស់អនឡាញធីនអឹមប្រចាំខេត្តបាត់ដំបងបានតាក់ទងលោកខៀវខៀងម្ចាស់អាជីវកម្មដើម្បីបំភ្លឺប៉ុន្តែលើកហើយបែរជាចុចបិទវិញរីឯមន្ត្រីជំនាញបានលួចបង្ហើបប្រាប់ថាបើការជីកកាយដីចំណីអូខាងលើនេះ គ្មានកិច្ចសហការពីមន្ទីរពាក់ព័ន្ធដូចជាមន្ទីរធនធានទឹកនិងអូតូនិយមឬមន្ទីររ៉ែនឹងធម្មពលចុះមកវាយតម្លៃសិក្សាទេនោះនេះពិតជាការខុបខិតគ្នាដើម្បីតែផលប្រយោជន៍ផ្ទាល់ខ្លួនឬបាក់ពួកប៉ុណ្ណោះជុំវិញការរិះគន់និងក្តីបារម្ភរបស់ប្រជាពលរដ្ឋនេះអភិបាលស្រុកថ្មគោលលោកជាសម្បត្តិបានប្រាប់ក្រុមអ្នកសារព័ត៌មានថាដោយម្ដងមានការអនុញ្ញាតឲ្យកាយពីសាលាខេត្តដែលមានជម្រៅ 3 ម៉ែត្រម្ដងថាអនុញ្ញាតឲ្យជីកាយពី3 ដៃអេស្កាវ៉ាទ័រជម្រៅ7ម៉ែត្រទៅវិញប៉ុន្តែជាក់ស្ដែងជម្រៅមិនក្រោមដប់ម៉ែត្រឡើយលោកអៀនមាសប្រធានមន្ត្រីរ៉ែនិងធម្មពលខេត្តបាត់ដំបងបានឲ្យដឹងថាខាងលោកមិនបានដឹងទេព្រោះការសុំមិនបានបញ្ជាក់ជម្រៅទេរឿងនេះពាក់ព័ន្ធនឹងផលប្រយោជន៍ឲ្យលោកទៅសួរទៅខាងមន្ទីរធនធានទឹកនិងអូតូនិយមទៅដឹងហើយលោកប្រធានមន្ត្រីរ៉ែបញ្ជាក់ ថាបើខាងឯកជនមានជំរឿតាមច្បាប់កំណត់ត្រឹមត្រូវតែបើខាងស្រុកគេសុំចឹងគឺជាលក្ខណៈស្រុកជាមួយនឹងធនធានទឹកហើយលោកនឹងដឹកនាំក្រុមការងារចុះសិក្សារឿងបងពួន ចូលរត់តាមមេត្រាស្ដីពីការគ្រប់គ្រងធនធានរ៉ែទោះជាយ៉ាងណាប្រធានមន្ត្រីធនធានទឹកនិងអូតូនិយមខេត្តបាត់ដំបងលោកឡុងផកុនថាខាងលោកមិនទាន់ដឹងទេចាំឲ្យក្រុមការងារចុះពិនិត្យលោកបានបន្តថាបើមានប៉ះពាល់វិញមិនប៉ះពាល់ខាងស្រុកទេគឺខាងស្រុកចាំយកតែលុយប៉ុណ្ណោះលោកថាបើជីកាយរៀងបួនជ្រុងដូចស្រះមិនត្រឹមត្រូវទេបើស្ដារអូ គឺការបាត់អូរອບតាមអូទៅត្រឹមត្រូវតាមការស្រមកន្លងមកលោកឈៀងផល្លាសហការីប្រចាំខេត្តបាត់ដំបងមិនអាចសុំការបំភ្លឺបន្ថែមទៀតបានទេដោយសារថ្ងៃចុងសប្តាហ៍ខាងឃុំស្រុកមិនធ្វើការនឹងហៅចូលទៅមិនលើកទូរស័ព្ទរីឯប្រជាពលរដ្ឋរងផលប៉ះពាល់ហាក់មានក្តីសង្ឃឹមឡើងវិញបន្ទាប់ពីពួកគាត់បានឱកាសជូនព័ត៌មានដល់សម្ដេចតេជោនិងស្ថាប័ន ពាក់ព័ន្ធដើម្បីបញ្ឈប់កាយដីអាស្រ័យផលរបស់ពួកគាត់និងដើម្បីជួយការពារថែរក្សាអូតាគីនេះដែលជាអូប្រវត្តិសាស្ត្រយូរលង់ណាស់មកហើយឲ្យមានសភាពធម្មជាតិបរិស្ថានស្អាតសម្រាប់ក្មេងជំនាន់ក្រោយបានស្គាល់បន្តទៀតអូស្រីវលខេមបូឌីជាផលិតផលល្អឯង